ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាកូវីដមានការរីករាលដាលខ្លាំងលោកឆនសវណ្ណរាជសម្រេចចិត្តធ្វើតេស្តដោយខ្លួនឯងតាមរបៀបនេះលទ្ធផលចេញមកគឺចាសជាការពិតណាស់ដោយដែលប្រិយមិត្តបានជម្រាបរួចមកហើយ ពេលកំពូលតារាចម្រៀងលោកឆនសវណ្ណរាជជាតារាចម្រៀងដែលទទួលបានឈ្មោះល្បីល្បាញខ្លាំងបើទោះបីចូលសិល្បៈច្រើនឆ្នាំក្តីប៉ុន្តែស្របពេលទទួលបានប្រជាប្រិយភាពបើងាកទៅមើលការងាររបស់តារាប្រុសរូបនេះវិញឃើញថាពីមួយឆ្នាំទៅមួយឆ្នាំលោកមានភាពមមាញឹកខ្លាំងតែម្ដងដោយឡែកទៀតសោតបើទោះបីពេលនេះ មានជំងឺកូវីដ-19កំពុងរាតត្បាតមានអ្នកឆ្លងច្រើនតែគេក៏ឃើញលោកឆនសវណ្ណរាជចេញទៅបំពេញការងារជារឿយៗទន្ទឹមនឹងចេញទៅបំពេញការងារតារារូបនេះក៏មិនភ្លេចចូលរួមការពារនិងរក្សានៅអនាម័យពាក់ម៉ាស់បាញ់អាល់កុលនិងរក្សាកម្លាតផងដែរជាក់ស្ដែងមុននេះលោកឆនសវណ្ណរាជ បានបង្ហោះវីដេអូបង្ហាញពីវិធីតេស្តរកជំងឺកូវីដ-19ខ្លួនឯងនៅផ្ទះដោយតារារូបនេះបានទិញនៅប្រដាប់តេស្តឆាប់រហ័សដើម្បីដឹងពីអាការៈជំងឺមួយនេះជាស្ដែងផងដែរនោះស្របពេលកំពុងធ្វើតេស្តលោកក៏បានណែនាំនិងប្រាប់ពីវិធីតេស្តត្រួសត្រួសសម្រាប់ជាភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋ តែរកជំងឺកូវីដដោយខ្លួនឯងជាមួយគ្នានេះក្រោយធ្វើការតេស្តរួចរាល់លទ្ធផលដែលតារារូបនេះទទួលបានគឺអវិជ្ជមានចា៎ចា៎ហើយអត្តបទព័ត៌មានដែលនឹងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា